បាទសូមអនុញ្ញាតគោរពនឹងជម្រាបសួរទៅដល់លោកពូលមីងបាទបងប្អូនបាទតាមបណ្ដាខេត្តក៏ដូចជារាជធានីជាទីគោរពពីខ្ញុំបាទជួបជាមួយខ្ញុំបាទសាជាថ្មីបាទម្ដងទៀតហើយបាទសម្រាប់ថ្ងៃនេះដែរបាទខ្ញុំបាទបាននាំយកបាទរថយន្តមួយគ្រឿងទៀតហើយមកធ្វើការថតចែកជូនពួកម៉ែបងប្អូនដែលកំពុងតែបាទមានបំណងបាទចង់ទិញទូជិះជាលក្ខណៈគ្រួសារផងដែរបាទសម្រាប់រថយន្តមួយគ្រឿងនេះគឺមានពណ៌ទឹកប្រាក់បាទម៉ាក Honda CR-V ឆ្នាំ97ពួកម៉ែបងប្អូនបាទសម្រាប់ឡានគ្រឿងក៏នៅស្រស់ស្អាតមែនទែនជាមួយនឹងសម្បកកង់ថ្មីយ៉ាងស្អាតទឹកថ្នាំក៏នៅមួយជុំតែម្ដងបាទខ្ញុំបានធ្វើការថតលម្អិតជូនពុកម៉ែបងប្អូនបាទមើលគ្រប់ក្លុកកលៀតបាទទាំងអស់ផងដែរបាទមុនខ្ញុំបានធ្វើការថតលម្អិតជូនពុកម៉ែបងប្អូនបាទសូមពុកម៉ែបងប្អូនចំណាយពេលវេលាបាទតាមដានជាមួយខ្ញុំបាទ 4-5 នាទីឬក៏ពុកម៉ែបងប្អូនថ្មីដែលចូលមកហើយដែលមិនទាន់បានចុចអក្សរ Subscribe និងដាក់សញ្ញារូបកណ្ដឹងបាទសូមបងប្អូនចុចម្នាក់មួយមកដើម្បីគ្រប់គ្រង Channel ខ្ញុំបាទខ្ញុំបានធ្វើការថតបាទលម្អិតបាទឡានជារៀងរាល់ថ្ងៃបាទម៉ាកផ្សេងបាទគ្រប់ស៊េរីបាទមួយទឹកថ្មីឡានស្អាតបាទតម្លៃក្រមទីផ្សារនោះនឹងផុសចេញទៅជារៀងរាល់ថ្ងៃបាទអញ្ចឹងកុំចំណាយពេលយូរបាទខ្ញុំសូមតាមដានជាមួយខ្ញុំបាទដូចទៅបាទឡានមួយគ្រឿងនេះគឺនៅស្រស់ស្អាតមែនទែនបងប្អូនបាទឆ្នាំ97បាទប៉ង2បាទជាប្រភេទឡានប៉ង2ផងដែរបាទជាមួយនឹងសាច់ដែកទឹកថ្នាំបាទគឺជំនាញជូនអត់បុកអប៉ះបាទផ្លាកលេខភ្នំពេញ 2X 60គុតបាទ46បាទជាមួយនឹងជាគៀងខាងមុខគឺនៅភ្លឺថ្លាមែនទែនបាទគឺនៅស្រស់ស្អាតបាទជាមួយនឹងសាច់ដែកគឺភ្លឹងទឹកថ្នាំអីមែនទែនអត់មានប្រវត្តិបុកប៉ះឬក៏ស្ងោរដូរពណ៌អីទេបាទឡានពណ៌ទឹកប្រាក់ CR-V គឺជាប្រភេទឡានពេញនិយមបាទប្រើប្រាស់នៅស្រុកខ្មែររបស់យើងបាទពណ៌ទឹកប្រាក់គឺពណ៌លេខ1ហើយបាទ CR-V ឆ្នាំ97នេះបាទជាមួយនឹងឡានលេងរួចរាល់ជាស្រេចបាទកញ្ចក់មើលក្រោយស្រោបដៃអ៊ីណុករួចរាល់បាទជញ្ជាំងតូទឹកបាទស្រោបដៃអ៊ីណុកបាទអេមែនទែនឡានគ្រឿងនេះគឺនៅថ្មីបាទបងប្អូនសាច់កបោលើបាទមានកាងលើអីរួចរាល់ជាស្រេចងាយស្រួលបងប្អូនអាចដឹកអីវ៉ាន់បានបាទជាមួយនឹងលេខកូដកញ្ចក់នៅមួយជុំតែម្ដងបងប្អូនបាទសម្រាប់ខាងក្នុងគឺលេងស្រោមពុកលេងស្អាតបាទអត់មានទោះកន្លែងណាទេបាទឡាននេះគឺនៅថ្មីមែនទែនជាមួយគ្រឿងជួរក្លុកកលៀតបាទគឺនៅស្រស់ស្អាតបាទសាច់តាប់ឡូបាទនៅភ្លឹងបាទលេខជាប្រភេទឡានលេខអូតូបាទជាមួយនឹងកង់តួសាំងកង់តួគីឡូនៅដំណើរការទាំងអស់ផងដែរបាទអញ្ចឹងសម្រាប់លោកពូលោកមីងបាទដែលចង់បានបាទរថយន្តម៉ាក CR-V ទុកជិះជាលក្ខណៈគ្រួសារបាទរស់រានឡើងជាប្រភេទឡានខ្ពស់បាទស៊ីសាក់តិច CR-V បាទអញ្ចឹងពុកម៉ែបងប្អូនរស់រានឡើងអាចធ្វើការសាកសួរខ្ញុំបាទបាននៅព័ត៌មានលម្អិតបាទខ្ញុំបាទនឹងដាក់លេខទូរស័ព្ទនៅខាងក្រោមវីដេអូផងដែរពុកម៉ែបងប្អូនបាទចឹងខ្ញុំបាទនឹងនាំពុកម៉ែបងប្អូនទៅមើលខាងប្លុកម៉ាស៊ីនបន្តិចបាទសបកកង់គឺនៅថ្មីមែនទែនពុកម៉ែបងប្អូនបាទសបកកង់គឺនៅថ្មីមែនទែនបាទសម្រាប់ឡានគ្រឿងនេះបាទនៅស្រស់ស្អាតឯកសារគ្រប់ពុកម៉ែបងប្អូនបាទសម្រាប់សាច់ដែកខាងមុខគឺនៅភ្លើងមែនទេពុកម៉ែបងប្អូនសាច់ដែកគឺនៅហាប់ណែមបាទមានបុកប៉ះទេឡានគ្រឿងនេះជាមួយនឹងលេខតួក៏នៅម៉ាសេតតែម្ដងបាទឡានគឺប៉ង2ប្រព័ន្ធហ្វ្រាំង ABS បងប៉ង S បងប្អូនបាទជាមួយនឹងម៉ាស៊ីនបាទនៅថ្មីអត់មានhơiផ្សែងឬក៏លេចប្រេងសើមអីទេបាទនៅស្ងួតចេះតែម្ដងបាទនៅស្រស់ស្អាតមែនទែនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តក៏ដូចជារាជធានីបាទដែលកំពុងតែចង់បានទុកជិះជាលក្ខណៈគ្រួសារបាទរស់រានឡើងឡានក៏នៅស្រស់ស្អាតឆ្នាំ97បាទជាមួយនឹងឯកសារគ្រប់បងប្អូនបាទឯកសារគ្រប់បាទជាមួយនឹងឡានបាទលេងទៅដោយអ៊ីណុកបាទមួយជុំតែម្ដងបាទដៃទ្វារស្រោបដោយអ៊ីណុកបាទជញ្ជាំងទ្វារសងខាងនៅថ្មីអត់មានបែកបាក់គ្រឿងជួរកន្លែងណាទេបាទនៅថ្មីមែនទែនសាច់ដៃហាប់ណែនបាទតាប់ឡូខាងក្នុងនៅថ្មីបាទនៅស្រស់ស្អាតក្លុកកលៀតបាទនៅភ្លឹងមែនទែនបាទបងប្អូនអញ្ចឹងរស់រានឡើងសម្រាប់ព័ត៌មានលម្អិតបាទអាចធ្វើការសាកសួរខ្ញុំបានបាទលេខទូរស័ព្ទនិងតម្លៃបាទខ្ញុំបាទដាក់នៅខាងក្រោមវីដេអូបាទជញ្ជាំងទ្វារទាំង4គឺនៅថ្មីអត់មានបែកបាក់ទេបងប្អូនបាទសាច់ជួរនៅហាប់ណែនតែម្ដងបាទជាមួយនឹងស្រោមពូករួចរាល់ទៀតស្រោមពូកមុខក្រោយនៅស្អាតអត់មានប្រឡាក់ប្រឡូកអីទេបាទនៅថ្មីបាទសូមបញ្ជាក់ម្ដងទៀតឡានគឺឡានប្រភេទឡានប៉ង2ហ្វ្រាំង ABS បងប្អូនបាទជាមួយនឹង Inox ស្រោបកង់សកួរបាទរួចរាល់ទៀតបាទនៅស្រស់ស្អាត
bà lan CRV cứ chỉประเภท lan tù lý mình tên bà tù lý một khối khúc bà lan tù lý bà một khối ai đã xem chụp của sa bàn tràn bà chỉประเภท lan khúc bà sạch tờ bột càng khối cái nơi xa đấy bằng bốn bà một bà nơi nơi em mình tên bà mình bột bạc thế bà trứng sạch chua không mà bà khơi nơi lưng mình tên bà một bốn bà sạch chua cái nơi lưng mình tên bà mình bay bạc lại nhà tí bằng bốn bà chẳng sầm ra bong bóng bà đại sờ lạnh rồi dùng mạng CRV bà rồi láng bà lấy từ sáp nung đầm lái trong ban gram mít ô bà đầm lái cứ xăm rôm thế bà po từ pra từ sọt sáp phong thế là CRV bà từ tháng cái nơi mà chung thì đó bên slot code lại nè thế bà bốn trước smart phương ca thọ bà làm ăn chun phụ mai phong chụp bản nắng bà sân phong chụp bản rom là mưa video hai lạnh lán phong ai biết về lia bà một ngày ai làm mưa làm tốt nước phơi tay xạ lan nước lạnh phong tốt bà tham tiết bà trước smart số một con bà từ đó phụ mai phong đã chụp này về lia bà tam đan đồ cà lai bọc smart bà sân phụ mai phong bà pin chất đồ cà lai bọc smart bà nâng cái trong đăng là po miền rồi thay và tham tiết chỉ đi rồi thay được smart ban thua cặp họ chính tới đừng mạo xem tiết số của mấy bạn chích cho subscribe nâng đặt sinh nhà rục đắng để miền phố cả hòm được thằng cám đồng mấy của mấy bạn từ ban rồi video thời mấy đừng lan mạo xem tiết và đặt cho bạn phơi cà phê trên tới chỉ riêng ngay bằng đài và cho bạn số mà con bọn và số chấm riệp lia và